ដែលប្រជាពុទ្ធសាសនិកជនខ្មែរនៅទូទាំងប្រទេសជាតិចាក់កម្ពុជាកំពុងរីករាយចូលរួមប្រកបដោយសទ្ធាជ្រះថ្លាក្នុងពិធីបុណ្យកាន់បិណ្ឌជាទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនានៅតាមទីអារាមនានាទូទាំងប្រទេសនោះដោយឡែកឯកឧត្តមបណ្ឌិតអុកក្របុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការក្រោមអាវាត់ក្រសួងរួមនឹងពុទ្ធបរិស័ទជិតឆ្ងាយបានអញ្ជើញកា
ក្នុងឱកាសអញ្ជើញដល់វត្តបន្ទុំវតីឯកឧត្តមអុករបុនព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការក្រមអវត្តក្រសួងបានអញ្ជើញថ្វាយបង្គំព្រះពុទ្ធរូបនិងថ្វាយបង្គំព្រះសង្ឃព្រមទាំងសមាទានសិលជាកិច្ចរំលឹកនឹកគុណបុណ្យប្រវត្តិណត្រ័យដល់ខ្ពង់ខ្ពស់តាមប្រពៃណីព្រះពុទ្ធសាសនាដ៏រុងរឿងនេះយើង ពិសេសរំលឹកដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនិងព្រះធម៌វិន័យដល់វិសេសវិសាលបន្សល់ទុកឲ្យពុទ្ធបរិស័ទគ្រប់ចំនួនគោរពប្រតិបត្តិរហូតដល់ពេលបច្ចុប្បន្នហើយអ្វីដែលសំខាន់នោះគឺមុនយើងចូលបរិនិព្វានព្រះអង្គទ្រង់ត្រាស់កំណត់សាសនារបស់តថាគតគឺគង់វង្សគ្រប់ 5,000 ព្រះវស្សា ពុទ្ធបរិស័ទគ្រប់រូបត្រូវគោរពប្រតិបត្តិនិងដឹងគុណចំពោះបុព្វការីជនមានមេត្តាបិតាទាំងរូបលោកនៅមានអាយុសង្ខារក្តីឬមរណកាលទៅហើយក្តីយ៉ាងណាមិញបុណ្យកាន់បិណ្ឌឬភ្ជុំបិណ្ឌរយៈពេល15ថ្ងៃនេះគឺជាសក្ខីភាពបង្ហាញអំពីសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទគ្រប់រូបចំពោះឧបការៈគុណរបស់បុព្វការីជនដែលបានធ្វើបុណ្យធ្វើទានឧទ្ទិសកុសលជូនតាមរយៈព្រះសង្ឃជាស្រ័យបុណ្យដើម្បីឲ្យវិញ្ញាណខន្ធអ
ទៅបច្ចុប្បន្ននេះពុទ្ធបរិស័ទកម្ពុជាគ្រប់ស្រទាប់វណ្ណៈបានរួមសាមគ្គីគ្នាកសាងនូវសមត្ថភាពជាច្រើនបម្រើឲ្យការរីចម្រើននិងគង់វង្សនៃព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋលំដាប់អំពីបទនមស្ការសមាទានសិលចប់សពគ្រប់អាចឧត្តមលោកជំទាវអស់លោកលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីរាជការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រមទាំងពុទ្ធបរិស័ទទាំងអស់បានអញ្ជើញរាប់បាទដើម្បីព្រះសង្ឃស្វាធ្យាយសត
ក្រសួងកសិកម្មរុក្ខាប្រមាញ់និសាទមានសទ្ធាចរិតថ្លាបរិច្ចាគសម្ភារៈនិងគ្រឿងឧបភោគបរិភោគសម្រាប់ឧបត្ថម្ភព្រះសង្ឃក្នុងរដូវកាលបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌទាំង15ថ្ងៃនេះមានអង្ករ6បាវមី6កេះទឹកត្រី6យួរស្ករស1បាវអំបិល1បាវសៀងមួយការុងឆៃពៅ10គីឡូក្រាមត្រីងៀត10គីឡូក្រាមទឹកសុទ្ធ6កេះទឹកស៊ីអ៊ូវ6យួរសាច់ក្រក10គីឡូក្រាមនិងទឹកក្រូចរួមនឹងផ្លែឈើ6កេះ នៅក្នុងឱកាសនៃពិធីបុណ្យកាន់បិណ្ឌវិញទី2ដែលជាពិធីបុណ្យប្រពៃណីជាតិដ៏ធំមួយក្នុងវិស័យព្រះពុទ្ធសាសនាដែលត្រូវបានប្រជាពលរដ្ឋខ្មែរប្រពុតធ្វើឡើងរៀងរាល់ឆ្នាំនៅតាមវត្តអារាមនានានៅក្នុងទូទាំងប្រទេសដែលនៅវត្តស្រាវណ្ណដេជោស្ថិតនៅក្នុងខណ្ឌអូនពេញរាជធានីភ្នំពេញព្រឹកថ្ងៃទី23ប្រមូលខែកញ្ញាឆ្នាំ2005ត្រូវនឹងថ្ងៃ2ខែភក្ត្របុត្រឆ្នាំ3សព្ទសករាជ 2505 ឯកឧត្តមវង្សសូត្ររដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអធិការយុវជននិងយុវនារីសម្បត្តិរដ្ឋជំទាវហើយនឹងមន្ត្រីក្រមវត្តក្រសួងព្រមទាំងប្រពន្ធបុរសជំនួសចង្វាត់ជិតឆ្ងាយបានជួបជុំគ្នាក្នុងសាលាឆាន់វត្តស្រាវណ្ណដេជោនិមន្តព្រះសង្ឃសូត្រមន្តសម្រាប់ប្រព្រឹត្តរបស់បានទៅតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនាដ៏រុងរឿងនេះយើងពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះមានលក្ខណៈជាពិធីបុណ្យគ្រប
ដែលបានធ្វើមរណកាលទៅនឹងជាពិធីជួបជុំសញ្ញានមិត្តភ័ក្ដិនៅទីចិត្តទីឆ្ងាយរួមទាំងការចរំលែកជួយដល់ព្រះសង្ឃដែលគង់ចាំប្រពាសាតាមរយៈការប្រគិនចង្ហាន់ព្រះចក្រនិងបច្ច័យសម្រាប់បន្តកសាងសម្រាប់ផលនានានៅក្នុងទីអារាម ព្រះពុទ្ធសាសនាឲ្យកាន់តែមានការរីកចម្រើនលូតលាស់ស័ក្តិសមជាទីគោរពសក្ការៈបូជានៃពុទ្ធសាសនិកជនកម្ពុជាយើង
សូមបញ្ជាក់ថាពិធីបុណ្យកាន់បុណ្យភ្ជុំបិណ្ឌនេះកាលដើមឡើយត្រូវបានប្រជុំប្រពោសសាស្ត្រខ្មែរយើងព្រមធ្វើឡើងក្នុងរយៈពេល3ខែដោយគិតចាប់ពីថ្ងៃចូលប្រពោសសាស្ត្រដល់ថ្ងៃចេញប្រពោសសាស្ត្រប៉ុន្តែមកដល់បច្ចុប្បន្ននេះបុណ្យកាន់បុណ្យភ្ជុំបិណ្ឌត្រូវបានកាត់បន្ថយមកត្រឹមដល់5ខែប៉ុណ្ណោះគឺចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របុណ្យដែលជាថ្ងៃឆ្លងពិធីបុណ្យភ្
Kao Chasarun, note ngay team of paper and bake hagenyach, nampi pot of pram, ban and chin, churum piti can burn mui, chimui put borosat, chum no chung wot, chum nun pi, mui, wot minkul, min le, tut knung pum tropang swai, kum tropang tom kang chung, pi, wot ong sovataram, hai wot ong sung kai, tut knung srok tram kak kata kao. Nuknung paravin, wot, mengul, minle, luchum til so kao chansarun, ban bochir, tin tuk, kap ni do prerotanatrai, samatin salt, wukit, nemasaka, bang skull, prompt ban, nuom yok, no pachai, table tote, rumin, uncle, tray core, tuk roach, tuk sub, tuk tray, tie, tuk doku, massage a boo, num, umbul, dunk by some law, fly church, chichran book, tu vi prokin, pressong, bang skull, nemasaka, prerotanatrai, អត់ទឹកដល់ឌូវិញ្ញាណខានបុព្វការីជនមានមេត្តាបិតាជីដូនជីតាយិតិកាទាំង7សណ្ដានិងឧទ្ទិសដល់ឌូវិញ្ញាណខានរបស់អេសរៈជនវិរៈជនយុទ្ធជនយុនារីដែលបានលះបង់ជីវិតដើម្បីបុព្វហេតុរបស់ជាតិនិងប្រជាជនពីរបបប្រល័យពូជសាស្ត្រប៉ុលពតព្រមទាំងបានឧទ្ទិសដល់ជូនទៅដល់ប្រជាជនស្លូតត្រង់ដែលបានស្លាប់យ៉ាងអយុត្តិធម៌នៅក្នុងរបបដ៏ខ្មៅងងឹតនេះសូមឲ្យវិញ្ញាណខានអ្នកទាំងអស់ បានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយព្រះដេចគុណព្រះគ្រូចៅអធិការវត្តបានសម្ដែងនៅសេចក្ដីសំណោះរីរាយចំពោះទឹកចិត្តសប្បុរសធម៌របស់អាដាមបណ្ឌិតទេសរបន្ត្រីចាន់សរុននៅលោកជំទាវសុកកែវដែលជាពុទ្ធសាសនូបត្ថម្ភបានគាំទ្រអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាឲ្យមានការរីចម្រើនជាបន្តបន្ទាប់នៅលើទឹកដីស្រុកត្រាំកោះនេះ លោកជំទាវសុកកែវចាន់សរុនបានមានប្រសាសន៍លើកឡើងថាពិធីបុណ្យកាន់បិណ្ឌនេះត្រូវបានពុទ្ធសាសនិកខ្មែរប្រកាន់ខ្ជាប់តាំងពីសម័យពុទ្ធកាលមកម្ល៉េះពិធីបុណ្យកាន់បិណ្ឌដោយគិតចាប់ពីថ្ងៃ១រោចដល់ថ្ងៃ១៥រោចខែភទ្របទគឺជាពេលវេលាសម្រាប់ពុទ្ធសាសនិកខ្មែរនាំយកនៅទេយ្យទានផ្សេងៗមានដូចជាអាហារជាដើមទៅគុតគង់ដល់ព្រះសង្ឃនៅក្នុងវត្តដែលកំពុងគង់ចាំព្រះវស្សាអរិយពេល១៥ថ្ងៃ លោកជំទាវសុកកែវចាន់សរុនបានប្រគិនទេវធោដល់វត្តចំនួន២មួយវត្តមង្គលមានលក្ខ២វត្តអង្គសវត្ថារាមហើយវត្តអង្គសង្កែមានអង្គរត្រីខតឹកក្រូចទឹកសុទ្ធទឹកត្រីតែទឹកដោះគោម្សៅសាប៊ូនំអំបិលនិងឧបត្ថម្ភបច្ច័យមួយចំនួនសម្រាប់ចូលរួមកសាងព្រះវិហារបន្តថែមទៀតផង នៅក្នុងឱកាសនៃពិធីបុណ្យកាន់បិណ្ឌវិញទី១ភ្ជុំបិណ្ឌដែលជាពិធីបុណ្យប្រពៃណីជាតិដ៏ធំមួយក្នុងវិស័យព្រះពុទ្ធសាសនាដោយត្រូវបានប្រជាពុទ្ធសាសនិកជនខ្មែរប្រពន្ធធ្វើឡើងជារៀងរាល់ឆ្នាំនៅតាមវត្តអារាមនានាក្នុងទូទាំងប្រទេសដែលឡែកនៅវត្តអូច្រាហៅវត្តសន្តិមេរាមស្ថិតនៅក្នុងសង្កាត់ទូលវាក្រុងប៉ៃលិនខេត្តប៉ៃលិនព្រឹកថ្ងៃទី២៨ខែកញ្ញាឆ្នាំ២០១៥ត្រូវនៅថ្ងៃ១រោចខែភ
ជាដូចជីតាឪពុកម្ដាយនិងញាតិសន្តានទាំងឡាយដែលធ្វើមរណកាលទៅនិងជាពិធីជួបជុំសាច់ញាតិមិត្តភក្តិនៅទីជិតឆ្ងាយរួមទាំងការចរំលែកជួបដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សាតាមរយៈការប្រគេនចង្ហាន់ព្រះវិជ្ជានិងបច្ច័យសម្រាប់បន្តកសាងសម្ពន្ធភាពនេះក្នុងទីអារាមព្រះពុទ្ធសាសនាឲ្យកាន់តែមានការរីកចម្រើនលូតលាស់សាកសមជាទីគោរពសក្ការៈបូជានៃពុទ្ធសាសនិកជនកម្ពុជា គូបញ្ជាក់ថាពិធីបុណ្យកាន់បំជុំបុណ្យនេះកាលដើមឡើយត្រូវបានប្រជាប្រិយបុរសខ្មែរយើងប្រទូលឡើងក្នុងរយៈពេល3ខែដោយគិតចាប់ពីថ្ងៃចូលប្រវស្សាដល់ថ្ងៃចេញប្រវស្សាប៉ុន្តែមកដល់បច្ចុប្បន្ននេះបុណ្យកាន់បំជុំបុណ្យត្រូវបានកាត់បន្ថយមកនៅត្រឹមតែ5ខែប៉ុណ្ណោះគឺចាប់ពីថ្ងៃ1ដល់ថ្ងៃ16ខែភទ្របុណ្យដែលជាថ្ងៃឆ្លងពិធីបុណ្យបំជុំបុណ្យប្រពៃណីជាតិផ្នែកព្រះពុទ្ធសាសនានេះ